បាទមែនតើទៅអរគុណណាស់តាំងនាមឲ្យគណៈអភិបាលខេត្តហើយជាពិសេសឯកឧត្តមអភិបាលខេត្តមកលោកមានការសប្បាយចិត្តរីករាយជាមួយនឹងព្រឹត្តិការណ៍ដែលសារព័ត៌មានថ្នោតយើងនេះរៀបចំព្រឹត្តិការណ៍ដ៏មានសារៈសំខាន់នេះនៅក្នុងខេត្តរបស់យើងយើងអាចនិយាយបានថាអាចថាជាពេលវេលាមួយដ៏ស័ក្តិសមតែម្ដងកាន់តែស័ក្តិសមជាងទៀតគឺទៅពេលដែលយើងឃើញថាកិច្ចការងារមួយចំនួនដែលរាជរដ្ឋាភិបាលបានធ្វើការសម្អាតខេត្តព្រះសីហនុចេញពីណាពីពីអឺអឺកន្លងមកព័ត៌មានដែលបានឃើញថាពាក់ព័ន្ធទៅនឹងសន្តិសុខឬសុវត្ថិភាពឬក៏ឧក្រិដ្ឋកម្មអីផ្សេងៗនោះដែលលួចលាក់ធ្វើនៅក្នុងខេត្តគឺថាយើងបានធ្វើការបង្ក្រាបសម្អាតហើយទាំងអស់នេះហើយដែលជាពេលវេលាដ៏ស័ក្តិសមដើម្បីបង្ហាញថាខេត្តព្រះសីហនុគឺស្អាតបាទកន្លងមកគឺជាពួកឧក្រិដ្ឋជននេះដែលលួចលាក់ក្នុងការប្រើប្រាស់ទីតាំងនៅក្នុងខេត្តរបស់យើងទៅធ្វើជាទង្វើដែលមិនគប្បីអញ្ចឹងទេនេះជាពេលវេលាដែលយើងត្រូវការបង្ហាញអញ្ចឹងទេដូចខ្ញុំបានលើកឡើងខាងដើមអញ្ចឹងសំខាន់គឺវាស័ក្តិសមជាមួយនឹងពេលវេលាហើយយើងដឹងថាខេត្តព្រះសីហនុគឺជាខេត្តដែលមានសក្តានុពលទាំងទីតាំងភូមិសាស្ត្រហើយជាពិសេសទៅទៀតខេត្តព្រះសីហនុក៏ត្រូវបានយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលជាច្រើនមានបង្កើតនូវកម្មវិធីនយោបាយបានបង្កើតគោលនយោបាយផ្សេងផ្សេងទៀតជាពិសេសកម្មវិធីជំរុញវិនិយោគវិនិយោគនៅក្នុងខេត្តព្រះសីហនុនេះគឺថាវាបានចូលរួមចំណែកជួយច្រើននឹងបានន័យថារដ្ឋាភិបាលឃើញអំពីសារៈសំខាន់នៃខេត្តព្រះសីហនុដែលជាយើងអាចនិយាយថាជាមាត់ច្រកដ៏សំខាន់សម្រាប់ការធ្វើពាណិជ្ជកម្មការធ្វើវិនិយោគការធ្វើសេដ្ឋកិច្ចអីទេសចរជាដើមនេះអញ្ចឹងទេបានជារាជរដ្ឋាភិបាលក៏បានធ្វើការវិនិយោគសាធារណៈជាច្រើននៅក្នុងខេត្តរបស់យើងនេះអញ្ចឹងទេយើងខ្ញុំពិតជាមានការរីករាយសប្បាយចិត្តហើយនឹងចូលរួមសហការដើម្បីធ្វើយ៉ាងណាយើងរៀបចំព្រឹត្តិការណ៍នេះឲ្យវាកាន់តែមានភាពល្បីរន្ទឺដើម្បីបង្ហាញទៅអ្នកវិនិយោគបរទេសនិងជាពិសេសគឺអ្នកវិនិយោគចិនដែលអាចបានឃើញថានេះគឺជាបានឃើញជាក់ស្ដែងណានេះគឺជាឱកាសជាពេលវេលាដ៏ស័ក្តិសមសម្រាប់គាត់ក្នុងការពិចារណាដាក់ទុនវិនិយោគនៅក្នុងខេត្តព្រះសីហនុរបស់យើងនេះដែរបាទគឺយើងសូមឲ្យផ្សព្វផ្សាយឲ្យបានច្រើនទៀតដើម្បីបង្ហាញប្រាប់អ្នកវិនិយោគក៏ដូចជាអ្នកសារព័ត៌មានចិនបន្ថែមទៀតដើម្បីគាត់អាចមកចូលរួមក្នុងព្រឹត្តិការណ៍នេះពីព្រោះព្រឹត្តិការណ៍នេះវាអាចថាជាព្រឹត្តិការណ៍ដែលដូចជាកំសាន្តប៉ុន្តែលើសពីកំសាន្តគឺថាជាវេទិកាអាចប្រើពាក្យថាជាវេទិកាធុរកិច្ចមួយក៏បានដែរបាទន័យថាជាឱកាសដែលអ្នកវិនិយោគអាចស្ដាប់ឬអាចប្រស្រ័យសួរនាំជាមួយនឹងអាជ្ញាធរមូលដ្ឋានដែលទទួលការងារនោះទទួលការងារវិនិយោគនឹងយើងអាចប្រស្រ័យតាក់ទងជួបជាមួយនឹងមន្ត្រីอิสระជនពីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុដែលជាអ្នកធ្វើគោលនយោបាយបាទដែលជាអ្នករៀបចំផែនការអភិវឌ្ឍខេត្តព្រះសីហនុបានន័យថាតម្រង់ទិសខេត្តព្រះសីហនុឲ្យទៅវិស័យជាច្រើនពហុបំណងហ្នឹងបាទអញ្ចឹងទេអាចសួរនាំបាទបញ្ហាជាច្រើនទៀតដែលអ្នកវិនិយោគអាចសួរនាំពីបញ្ហាគោលនយោបាយពីបញ្ហាពន្ធពីបញ្ហាអីជាដើមនេះដែលអាចជំរះមន្ទិលហើយធ្វើឲ្យអ្នកវិនិយោគអាចងាយស្រួលក្នុងការសម្រេចចិត្តក្នុងការដាក់ទុនវិនិយោគនេះពីព្រោះខេត្តព្រះសីហនុគឺជាខេត្តដែលស័ក្តិសមប្រទេសកម្ពុជាគឺជាទីតាំងដ៏ស័ក្តិសមសម្រាប់អ្នកវិនិយោគចិននេះតែម្ដងបាទជាឱកាសឲ្យយើងឃើញនៅក្នុងបរិបទពិភពលោកសប្តាហ៍ថ្ងៃនេះរឹតតែសារៈសំខាន់ទៅទៀតមានសារៈសំខាន់ទៅទៀតសម្រាប់ប្រទេសកម្ពុជាយើងជាទីតាំងសម្រាប់ឲ្យអ្នកវិនិយោគចិនគាត់ប្រើប្រាស់ជាទីតាំងផលិតណាជាទីតាំងវិចខ្ចប់ផលិតដើម្បីធ្វើការនាំចេញទៅទីផ្សារធំធំជាដើមនេះបាទបាទដូចខ្ញុំបានលើកឡើងអញ្ចឹងថាគណៈអភិបាលខេត្តតែម្ដងហើយជាពិសេសឯកឧត្តមអភិបាលខេត្តលោកបានសម្ដែងในការគ្រប់គ្រងពេញចិត្តដល់ការផ្ដួចផ្ដើមក្នុងការរៀបចំកម្មវិធីនេះឡើងដែលជាកម្មវិធីមួយព្រឹត្តិការណ៍មួយជាវេទិកាមួយដែលអាចណាបោះឈ្មោះបោះសម្លេងថែមទៀតឲ្យអ្នកវិនិយោគកិនចិនអាចមើលឃើញសម្លឹងឃើញអំពីឱកាសក្នុងការបណ្ដាក់ទុនវិនិយោគនៅក្នុងខេត្តព្រះសីហនុរបស់យើងដែលជាខេត្តមានសក្តានុពលសម្រាប់អ្នកវិនិយោគនេះឯងខេត្តព្រះសីហនុគឺជាខេត្តមួយដែលបើយើងនិយាយទៅថាជាខេត្តមិនទំហំមិនធំពេកទេប្រជាពលរដ្ឋក៏មិនច្រើនពេកដែរប៉ុន្តែជាខេត្តមួយនៃយើងអាចនិយាយបានថាជាជំទល់សេដ្ឋកិច្ចទី2ធំរបស់ប្រទេសកម្ពុជាសប្តាហ៍នេះដែរបាទដោយសារដូចយើងបានដឹងស្រាប់ថាជាខេត្តជាប់មាត់សមុទ្រមួយក្នុងចំណោមខេត្តមាត់ជាប់មាត់សមុទ្រទាំង4ហើយដូចយើងបានដឹងស្រាប់ថានៅលើពិភពលោកយើងមិនបាច់ទៅមើលទៅណាមើលទៅប្រទេសចិនបើក satellite ពេលយប់ទៅយើងឃើញហើយភ្លឺខ្លាំងជាងគេបានន័យថាភ្លឺវាមានការអភិវឌ្ឍអភិវឌ្ឍហ្នឹងគឺតំបន់ឆ្នេរនេះឯង បាទតំបន់ឆ្នេរអញ្ចឹងខេត្តព្រះសីហនុគឺជាតំបន់ឆ្នេរមួយដែរហើយដែលអឺមានសក្តានុពលជាច្រើនភូមិសាស្ត្រអីជាដើមនេះដែលអឺអាចឲ្យអ្នកវិនិយោគគឺមានទំនុកចិត្តក្នុងការមកបណ្ដាក់ទុននៅក្នុងទីតាំងរបស់យើងប៉ុន្តែយើងត្រូវការនៅគោលនយោបាយជាច្រើនផ្សេងទៀតគ្រប់គ្រងពីរាជរដ្ឋាភិបាលបាទអញ្ចឹងទេមកដល់ពេលនេះយើងឃើញថាកម្មវិធីគោលនយោបាយផ្សេងផ្សេងកម្មវិធីពិសេសជំរុញវិនិយោគទាំងអស់នេះហើយតែបានជួយធ្វើឲ្យខេត្តរបស់យើងមានការអភិវឌ្ឍហើយជាបានន័យថាជាទីតាំងមួយដែលអ្នកវិនិយោគចិនលោកចាប់អារម្មណ៍បាទហើយយើងពិតជាត្រូវការណាស់ការវិនិយោគពីខាងប្រទេសចិនដែលទៅលើផ្នែកវិស័យឧស្សាហកម្មនេះឯងបាទហើយក្រៅពីនោះក៏ជាទីតាំងមួយដែលមានអំណោយផលសម្រាប់ការធ្វើវិនិយោគសកម្មភាពផ្នែកខាងដឹកជញ្ជូនក៏ដូចជាភស្តុភារកម្មបាទជាទីតាំងមួយដែលអាចសមស្របក្នុងការរៀបចំតម្រង់ទិសឲ្យទៅជាមជ្ឈមណ្ឌលហិរញ្ញវត្ថុអីជាដើមនេះបាទហើយក៏មិនចោលទេផ្នែកឧស្សាហផ្នែកទេសចរដែលគឺជាខេត្តមួយដែលមានសក្តានុពលធម្មជាតិជាច្រើនដែលយើងអាចសម្លឹងឃើញពីការវិនិយោគជាមួយនឹងជំនាញល្អល្អផ្សេងទៀតដើម្បីធ្វើយ៉ាងណាបង្កើតផលិតផលទេសចរឲ្យបានកាន់តែច្រើនទាក់ទាញភ្ញៀវទេសចរមកកាន់កាន់ចិន។